ជាមួយគ្នាសូមកម្មាទោសគ្នាបានពិខសរសើរព្រះរាមវិភាកទៅព្រះអង្គលើកពីអតីតមកជាស្ដេចគ្រុឌហើយនិងស្ដេចនាគចឹងនិមិត្តជាមនុស្សមកមើលមហាស្រមទៅព្រះរាមស័យប៉ះតែដៃគ្នាប៉ុណ្ណឹងស្ដេចគ្រុឌដឹងថានាគហ្នឹងដេញវឹងបណ្ដាលនាគភ័យរត់ដេញរួចាប់បរិភោគចឹងគ្រុឌព្រះដឹងថានាគទៅនឹងលមូលពោះក្លៀនសាច់នាគនឹងដល់ទៅជួបព្រះបរមពុរិស័ទបានព្រះបរមពុរិស័ទជាតបក្នុងការនោះជួយបានទៅជួយសម្រោះសម្រួលបានប៉ុន្តែឃើញណាចរិតអធិស្ស្រ័យឆ្លោះតោះតែងគ្នានឹងវាមករហូតមកតែបានមកជួបព្រះអង្គទៀតឆ្លោះតោះតែងគ្នាទៀតអានឹងចង់និយាយពីរឿងចរិតអធិស្ស្រ័យមើលក្នុងពជាដកច្រើនណាស់រឿងក្រៅនៅក្នុងបច្ចុប្បន្នតែមានដែរនឹងព្រះអង្គទាញយកអតីតមកហ្នឹងគឺធ្វើឲ្យយើងយល់ដល់បរមត្ថធម៌ទៀតដូច្នេះក្នុងបច្ចុប្បន្ននេះបកណាពុញ្ញាញាតិញោមឲ្យទៅពិនិត្យមើលទៅដល់ចិត្តកណ្ដឹងបើកបញ្ញត្តិចេញឲ្យឃើញថាជាចិត្តជាធម្មជាតិដែលមិនងាយអប់រំមិនងាយទូលមានប៉ុណ្ណឹងយើងបែរវិលត្រឡប់មកខំជាយាមអប់រំទូលមានចិត្តរបស់យើងវិញហ្នឹងណាកាលណាបើយើងដឹងថាចិត្តអ្នកដតីមិនងាយវឹកខាត់មិនងាយអប់រំមិនងាយទូមានយើងបែរវិលវឹកមកវិញខំអប់រំទូមានចិត្តរបស់ខ្លួនព្រោះរឿងនេះវាជារឿងបរមត្ថធម៌ណាណាចិត្តហ្នឹងជាបរមត្ថធម៌ហើយកាលណាបើយើងមិនបាននិយាយមិនបានឆ្លោះមិនបានប្រកែកទៅវាអត់មានរឿងឲ្យយើងក្តៅក្រហាយស្ដាយក្រោយទេចិត្តខឹងកើតឡើងមានយើងចាប់ជាប់មិនប្រលែងឲ្យវាចេញទៅតាមផ្លូវកាយផ្លូវវាចាមិនបញ្ចេញទៅតាមអកប្បកិរិយាយើងគ្រប់សង្កត់បានដោយការពិចារណាដល់យល់ដល់អកប្បកិរិយាអ្នកដតីស្គមស្គងឲ្យយើងតោះចិត្តក៏ដូចគ្នាដែរចិត្តតែរឿងសន្សំរាប់ជាតិជាអណេកមកហើយចឹងនាំឲ្យមានរឹកពេលក្លែងក្លងចងេងចងាងខ្វះការគោរពខ្វះការអោនលំទោនពាក្យសម្ដីល្មាំងល្មោកអីទាំងអស់ហ្នឹងវាជារឿងសង្សារវត្តនៃបុគ្គលម្នាក់ម្នាក់ឲ្យតែយើងកុំតន់បទុះតបហើយពិនិត្យមើលអាកប្បកិរិយាហ្នឹងវាកើតមកពីអីមិនមែនអ្នកនឹងជាអ្នកធ្វើទេដល់ពេលយើងមើលទៅឃើញចិត្តជាសមុតឋានចឹងដល់តែពេលឃើញចិត្តយើងវាមានតែហួងហែងឲ្យចិត្តនឹងល្អជាងយើងអីទៅណាទៀតតាមពិតនោះយើងមិនមែនចិត្តតែចង់ឲ្យអ្នកណាល្អជាងយើងទេតែណាបើយើងពិនិត្យទៅឃើញថាអាហ្នឹងវាជាធម្មតារបស់ចិត្តដែលមិនងាយវឹកខាត់ដែលមិនងាយអប់រំដែលមិនងាយទូលមានសភាពនៃចិត្តយើងលែងប្រកាន់ណាទៀតតែយើងប្រកាន់វាទៅលើអ្នកដតីទេអ្នកនេះអ្នកនោះជាបងជាប្អូនជាកូនជាចៅជាអ្នកណាអ្នកណាអីទៅវាមានអ្នកមួយប្រៀបផ្ទឹមគ្នាមានអ្នកហ្នឹងជាបកតោបនិស្សយបច្ច័យនៃទោសៈណាវាឲ្យកើតសេចក្តីក្រោតឡើងដោយសារមានអ្នកនេះសំខាន់មួយទៀតដល់យើងមិនតន់បទុះតបអីទេយើងពិចារណាហ្នឹងគឺយើងចាប់សេចក្តីក្រោតឲ្យជាប់មិនប្រលែងវាទេកើតមកយើងដឹងចឹងអានឹងកិច្ចបរិបត្តិក្នុងជីវិតរាល់ថ្ងៃទាំងនៅយើងពិនិត្យមើលទៅធម្មជាតិចិត្តទេតាដែលនាំឲ្យមានកាយវិញ្ញាណកម្រើកាយវិជ័យវិញ្ញាណកម្រើវាចា
ដល់យើងពិនិត្យដល់ចិត្តទៅវាអត់មានអ្នកណាមួយសម្រាប់ឲ្យយើងខឹងទេចិត្តជាសមុទ្រថាអញ្ចឹងណាដល់ទៅធួបន្តតាមទីការដែលយើងសប្បាយរីករាយនឹងការបកហាត់អប់រំទូនាមចិត្តណាសប្បាយរីករាយនឹងយើងបានព្រះធម៌ព្រះរាមានប្រភេទហ្នឹងយកមកប្រដាប់ជីវិតរបស់យើងសប្បាយញាតិញោមចឹងសប្បាយចឹងមាននឹកឃើញសប្បាយថាក្នុងជីវិតនេះថ្ងៃនេះដែលយើងនៅរស់យើងបានយកអាវាតរបស់ព្រះអង្គមកប្រដាប់ជីវិតដោយការបដិបត្តិព្រះអង្គសម្ដែងល្អដែលបាត់ដើមបាត់កណ្ដាលបាត់ចុងដោយសិលសមាធិបញ្ញាមេផលនិព្វាននឹងព្រះធម៌នឹងមានលម្អអញ្ចឹងយើងយកមកប្រដាប់ដោយការអនុវត្តដោយការប្រព្រឹត្តបរិបត្តិតាមហើយតែយើងបានជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដោយបញ្ញាហើយបំណងហើយនឹងការប្រព្រឹត្តរបស់យើងត្រូវគ្នាហើយបំណងដែលយើងចង់បានសុខការប្រព្រឹត្តតាមឱវាទរបស់ព្រះពុទ្ធចង្អុលផ្លូវនៃសេចក្តីសុខឲ្យយើងដើរគឺត្រូវគ្នាទាំងបើយើងមិនអើពើមិនយកចិត្តទុកដាក់នឹងធម៌របស់ព្រះទេយើងចង់បានសុខយើងប្រព្រឹត្តអបាយមុខយើងចង់បានសុខប៉ុន្តែយើងទៅប្រព្រឹត្តហេតុនៃសេចក្តីទុកចង់មានបានឆាប់ហួសពេកដោយបើករថយន្តលឿនឲ្យគ្រោះថ្នាក់អញ្ចឹងទៅតែយើងអត់ប្រយ័ត្នចង់លឿនពេកចង់មានឆាប់ពេកហើយមិនប្រឹងប្រែងជាយាមនៅក្នុងការចិញ្ចឹមជីវិតដោយប្រពៃនោះក្នុងដំណើរជីវិតនឹងត្រូវតែប្រយ័ត្នប្រយែងជាទីបំផុតណាណាក្នុងការរស់នៅអ្វីដែលជាសេចក្តីល្អត្រូវព្យាយាមសាងច្រើនខែច្រើនឆ្នាំទៅនឹងគេឈ្មោះសេចក្តីថ្លៃថ្នូរអីហ្នឹងវាជាផលនៃសេចក្តីល្អត្រូវពេលវេលាយូរតែបើយើងចង់ឲ្យវាស្អុយឲ្យរហុំទៅនោះតែ2 3នាទីបានហើយអ្វីដែលជារឿងមិនល្អនោះយើងប្រព្រឹត្តតែណាដូច្នេះយើងជឿទុកចិត្តលើការប្រព្រឹត្តរបស់យើងតែម្ដងដោយសេចក្តីមិនប្រមាទហើយកុំជឿអ្វីៗខាងក្រៅថាមកឲ្យសេចក្តីល្អយើងកុំមកថាអូថ្ងៃនឹងល្អធ្វើអីក៏ល្អដែរទៅរត់ពន្ធអាភៀនមកកញ្ចប់ទៅឡើងយន្តហោះទៅឥឡូវទៅណាបើថាថ្ងៃនឹងវាល្អវាជួយឲ្យយើងល្អណែណែអាភៀនខ្ញុំយកទៅលក់នៅសិង្ហបុរីបើកាត់ទុកទៅដល់ស្រុកគេមានទុកបញ្ហាជីវិតគ្រាន់តែមិនអត់ទាំងបានមកស្រុកកំណើតខ្លួនឯងផងអាហ្នឹងគ្រាន់តែចង់បញ្ជាក់ឲ្យឃើញថាវាអត់មានស្អីណាមកឲ្យយើងល្អជាងការប្រព្រឹត្តល្អដោយខ្លួនឯងហើយដោយសេចក្តីមិនប្រមាទនៃការប្រយ័ត្នប្រយែងក្នុងជីវិតនេះឯងចឹងយើងសន្សំចំណេះវិជ្ជាសន្សំទ្រព្យសម្បត្តិក៏ប៉ុន្តែសន្សំបុណ្យផងដែលសំខាន់ទៅបុណ្យនាំមកនៅសេចក្តីសុខហើយសន្សំ
សន្សំចំណេះវិជ្ជាសន្សំទ្រព្យសម្បត្តិសន្សំហើយដាច់ខាតកុំឲ្យសន្សំបាបរកការសន្សំបាបនាំមកនៅទុក្ខព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងអញ្ចឹងមនុស្សយើងនឹងសន្សំការចេះដឹងដើម្បីបានទ្រព្យសម្បត្តិធ្លាក់ចូលទៅតែក្នុងកាមគុណហ្នឹងចឹងញៀនញានទៅនៅក្នុងកាមគុណហ្នឹងបានទ្រព្យសម្បត្តិមកដើម្បីសាបសោយកាមគុណហ្នឹងហើយសន្សំបាបជាហេតុនៃសេចក្តីទុក្ខទាំងក្នុងបច្ចុប្បន្នហ្នឹងខូចគេខូចឈ្មោះខូចអស់វងតកូលវងសាសនាញាតអាប់អោនអស់ក៏មានដោយសារល្មោបលោភលន់នឹងឯងចឹងយើងត្រូវសាងនៅកម្លាំងចិត្តដោយសេចក្តីអត់ធន់ទៀតខំដើម្បីបង្កប់បញ្ជាចិត្តរបស់ខ្លួនយើងប៉ុន្តែយើងក៏មើលងាយក៏មើលងាយថាការវឹកហាត់ដោយសេចក្តីអត់ធន់ដោយការបង្កប់បញ្ជាខ្លួនឯងនេះបានតែងាយកុំប្រហែសថាចាំពេលនេះកុំប្រហែសថាចាំពេលនោះឬថាចាំចាស់សិនសុំមករៀនធ្វើសុំមកវត្តអត់បានទេចឹងចាស់ចាស់ហ្នឹងកុំចិត្តទៅបណ្ដោយក្មេងកុំថាអើយវានៅក្មេងតាមវានៅក្មេងយើងមិនមែនថាឲ្យឈប់រៀនសូត្រឲ្យឈប់រស់ទទួលទានអីណាគ្រាន់តែថាឲ្យមានសុចរិតទៅរស់ទទួលទានហ្នឹងឲ្យមានសីល5ទៅកុំភូតភួរកុហកបោកប្រាស់កុំកេងប្រវ័ញ្ចកូនចៅទៅរៀនហ្នឹងឲ្យចេះសុភាពរៀបសារទន់ភ្លន់ចេះគោរពគ្រូបាអាចារ្យមិត្តភ័ក្តិអីហ្នឹងត្រូវមើលមនុស្សល្អសំដៅជាមួយសំសែបគប់អប់រំទូមានមង្គលសូត្រព្រះអង្គសម្ដែងមកយើងរៀនចេះយើងចែកមង្គលនឹងឲ្យទៅនៅក្នុងខ្លួនកូនឲ្យសែកគប់នឹងអ្នកចេះដឹងអ្នកឧស្សាហ៍ណាអ្នកណាដែលចេះដឹងជាងយើងដែលជាយាមជាងយើងកុំចូលចិត្តទៅជាមួយមនុស្សខ្ជិលកុំចូលចិត្តទៅមនុស្សដើរលេងសប្បាយឲ្យកូននឹងចូលចិត្តមនុស្សណាដែលយកចិត្តទុកដាក់ធ្វើកិច្ចការងារឧស្សាហ៍រៀនសូត្រហើយមានសុជីវធម៌យើងរៀបចំសំបីតែមិត្តភ័ក្តិបញ្ញុលកូននឹងឲ្យយល់ហេតុផលទាំងកុំចេះតែខឹងលំអងលំអោបបញ្ញុលហេតុផលឲ្យកូនយល់ជាដំណើរជីវិតដែលកូនឯងត្រូវទៅម៉ែមិនបាននៅជាមួយឪមិនបាននៅជាមួយយូរអង្វែងទៅទេនឹងហើយម៉េចក្មេងឲ្យគ្នាសប្បាយអីចឹងទៅអាហ្នឹងវាខកខ្លួនណាចឹងយើងមើលបញ្ហានៅក្នុងសង្គមនោះមកចំណែកធំគឺមកពីក្មេងៗនឹងឯងណាចក់ខ្សែដៃខ្សែកឆក់ប្របោបលុយធ្លាក់ពីលើម៉ូតូងាប់ហើយយកទៅបើកប្របោបទៅមានប្រមាណប្រាក់$10ប្រាក់ខ្មែរនោះ30,000ហើយវាមានស្អីសបត់ស្អីកាតអីអីតិចតួចចឹងទៅអីសង្ហាណារបបស្ទេហ្នឹងហើយក៏ដាក់កប៉ៅទៅប្រាក់ប្រមាណ100,000ហ្នឹងហើយជិះម៉ូតូស្វាយកបោកផ្លិចខ្លួនមិនណាតែឈ្នះប្រយ័ត្នណាចង់ឲ្យវាសង្ហាបន្តិចផងគេទាញមកវឹបមកធ្លាក់លើម៉ូតូដៃក្បាលងាប់អត់ងាប់ឃ្លានហ្នឹងវាមិនបានអស់លុយទៅពេទ្យដឹកទៅពេទ្យនៅទៅទៀតវាក្បាលវាអីអស់លុយរាប់
$1,000 $10,000រួចទៅងាប់ទៅទៀតណាមករឿងបង្កលភាពពូវឹកហ្នឹងវាដោយច្រើនតែក្មេងនឹងឯងតែឆក់លួចអីទាំងអស់ហ្នឹងចាំបានថារឿងដែលត្រូវមករៀនធัวមកស្ដាប់ធัวហ្នឹងគឺក្មេងនឹងចំណងទាំងសំខាន់មែនទេនៅផ្ទះនៅអីមេត្តាបិតាណែនាំប្រហែលដូចពាក្យខ្មែរយើងថាបានតែពីក្មេងណាថាកុំពួតស្រឡៃកុំបដៅមនុស្សធំមនុស្សចាស់បានអីថាវាធំហើយវាងាយពួតបានតែពីក្មេងក្មេងពីតូចតូចហ្នឹងឯងបណ្ដោះគុណធម៌ចូលទៅក្នុងចិត្តកូនចៅតូចតូចហ្នឹងណាហើយជួនកាលយាយតាក៏ដឹងក៏ខំអប់រំចៅម៉ែឪនោះមិនព្រមទៀតណាខ្លាចកូនខ្លួនឯងនោះតែចូលធัวជ្រុលអញ្ចឹងទៅក៏មានដែរណារឿងរ៉ាវនៅក្នុងសង្គមហ្នឹងមានដោយប្រការផ្សេងផ្សេងទាំងយើងគ្រាន់តែសង្កេតពិនិត្យមើលអញ្ចឹងទៅយើងសិក្សាយើងយល់យើងមានបុគ្គលដែលគួរអប់រំទូមានព្រានប្រដៅបានក៏យើងអប់រំទូមានព្រានប្រដៅទៅហើយជាពិសេសអប់រំខ្លួនឯងនេះឯងឲ្យបានរួចផុតស្រឡះចាអំពីសភាពទាំងអស់ហ្នឹងណាការអប់រំទូមានចិត្តរបស់យើងឲ្យមានមេត្តាដោយកាយដោយវាចាសម្លឹងមើលអ្នកដទៃដោយមេត្តាតែរៀនណាចិត្តរវឹកហាត់ណាកាលណាដែលយើងចម្រើនទៅដោយមេត្តាទៅវាមានសេចក្តីសុខមនុស្សជុំវិញខ្លួនយើងចាំបាច់និយាយអីសូម្បីតែសត្វតិរិឆានហ្នឹងក៏ពេញចិត្តនឹងយើងមានមេត្តាដែរចឹងយើងគិតមើលប៉ុណ្ណឹងយល់សត្វតិរិឆានហ្នឹងក៏ពេញចិត្តនឹងការរៀបសាររៀបរយទន់ភ្លន់ដោយពាក្យសម្ដីដែរសត្វយើងស្រែកមុខងាស់អីចឹងទៅតែសត្វហ្នឹងក៏វាផ្អើលដែរចឹងមិនចាំដល់មនុស្សទេហើយយើងចាំបាច់អាងោកអាងាស់អាមុខអាងាស់អីចឹងវឹកហាត់ឲ្យល្អឥតល្អអន់ដល់តែវឹកហាត់ទាំងការបង្កប់បញ្ជាខ្លួនឯងនេះទៅមិនមែនល្មាក់ល្មមទេយើងគ្រាន់តែបង្កប់ខ្លួនឯងឲ្យឈប់ណែអង្គុយគង់តាក់ខ្លាតែរលាស់ជើងភឹបហ្នឹងបន្តិចភ្លេចក៏បាត់ជើងវឹកគង់តាក់ខ្លាទៀតវាគ្មានស្អីទេវាគ្រាន់តែថាវាមិនមែនជាអរិយាបទសភាពរៀបសារអាគង់តាក់ខ្លាលើកជើងខាងហ្នឹងវាអត់សភាពរៀបសារទេស្រីក៏ដោយប្រុសក៏ដោយណាបើយើងដាក់ទាំងពីរទៅទឹមគ្នាចោះមកទៅនៅអង្គុយទោះជាតុកតាវក៏ដោយផ្ទះយើងក៏ដោយនៅកន្លែងណាក៏ដោយអង្គុយលេងទីសាធារណៈអីក៏ដោយបើយើងដាក់ទាំងពីរញោមចោះឲ្យស្មើគ្នាទៅវាមានសភាពជាការរៀបសារទៅចឹងណាអាហ្នឹងសម្រាប់ខ្មែរយើងបរទេសអីមិនដឹងតែខ្មែរយើងគឺមើលទៅគឺរៀបសារគួងតាក់ខ្លាហ្នឹងគឺវាអត់មានទៅ